សួស្ដីសូមគោរពសូមជ្រាបសួរបងប្អូនជាទីគោរពជាទីមេត្រីកុមារាកុមារីបងប្អូនបងស្រីជាទីស្នេហាជួបគ្នាម្ដងទៀតហើយជាមួយនឹងហ្គេម Free Fire ហើយណា Pro Mode បានខ្លាចជាសុទ្ធរូខុងហើយហើយក៏បានខប់ដែលស្អីគេចៅស្អីគេស្គីហ្នឹងហើយស្គីវាស្គីកាឡូយអីកាឡូយហ្នឹងណាឡូយមកចាប់ថ្ងៃនេះមកបាញ់មួយទល់នឹង2អូខប់មួយទល់នឹង2ហ្នឹងមិនអីទេដាក់ណែខ្ញុំដាក់អូតូទៅវាលូតអត់លូតអូតូហើយហ្នឹងមកខ្ញុំភ្លេចនេះដឹងមកជិះបានជាមួយ2វិញគេចូលមកហើយអត់មាននេះបានកំភ្លើងស្អីនេះកំភ្លើងអីទេនេះអត់សូវស្គិលទេចាស្គិនថ្មីដែរណាគុណបងប្អូនអស់នេះតែតាមតាមស្នាមវីដេអូខ្ញុំណាកុំភ្លេចចុច like subscribe នេះផងដើម្បីទទួលវីដេអូថ្មីថ្មីខ្ញុំបាទជាបន្តទៀតសំទោសផងសម្រាប់ការចេញវីដេអូមួយថ្ងៃនេះចេញអត់ស្មើទេដោយសារតែគ្រួសារខ្ញុំអត់សូវស្រួលខ្លួនក៏ខ្ញុំរវល់ផងអីផងហ្នឹងហើយខែនេះដកទៅលោកផងផងហ្នឹងនិយាយចុះនិយាយឡើងវិញឆ្ងាយហូហែតប៉ែលូតទុយណាទុយណៃប្រាប់គេណៃណៃទេគេឥឡូវនេះតិនបានជួបមនុស្សតិចរឹសអាយអូយក្រងខំនោះក្រមនឹងក្រងខំដល់ហើយយ៉ាបែកនេះលូតខៀលយ៉ាងអាកាយ៉ាអាកាកោ8សាអាកាកោ81យ៉ាអានេះមានស្កូបគុណនឹង8ស្រាច់ដឹងចំអាចឆ្កែបដយមិនក៏រឹសអត់បានមិញត្រូវមើលកំភ្លើងរកអាកាកោ8វិញដូរយោចអាប៉ែណាប៉ែណៃមកបាញ់ពិឆាអេងចុះសុនុខុងតែក្បាលទេអ្នកនរគ្នាអើយខ្លួនមនុស្សសណ្ដែលណាបាញ់មិញមកចេញមកអានេះបាញ់មិញបាញ់គេឲ្យពូនអត់ណាញ៉ាឃើញហើយឆាច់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 អាយ៉ារត់មិនទាន់មិនទាន់រត់មិនទាន់រត់ទៅលើធៀមឆាច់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 ក្បាប់មួយអាយសង្ស័យសូឡូឌូដែលបូនលេងសូឡូឌូតលេងណែហ្វ្រីហ្វាយយ៉ាប់ទិនស្គលកំភ្លើងអស់នេះអើយអឺអាចកែបដយស្លូខ្វែកនួយនេះវិញអើយអាក្នុងផ្ទះសសនួយនេះវិញអាខ្ញុំលេងពីល្ងាចសេវាស្មារតដល់កធ្វើទុកទៅម៉ែអាយយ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 រត់ទៅណាញ៉ែងលើរត់ទៅអាត្រូវបានដៃបាត់ទួយបាញ់គេរត់អាតែវាស្លូវាមិនបដរុំតដៃយើងដាក់អ៊ីនធឺណិតអូមួយត្រប់មួយត្រប់ចាប់បានអូ AWM អូខេជាមួយ AWM របស់នេះ Free Fire ខ្លាំងប៉ុណាអឺអីគេចា No ងាប់បាត់អាយូអោស្មៅសា AWM មកក្រាបមើលស្រីក្បាលផាច់ចាទួយសាបកគេលេមកផាច់ងឹបមិនធម្មតាទេ AWM Free Fire ថាទៅបាញ់ត្រូវក្បាលអឺមិនចំទូមុខចោទូសាប់នេះទូទូចង់ទូឥណ្ឌាដឹងវាទូទូអត់ចង់ទូមុខអឺអញ្ចឹងសេមកទូស្មៅចុះណាបាញ់នេះទៅណាកំមុខណាចេះអាយ៉ាកំពុងទៅបាញ់គ្នាហេឡូប្រែតណូលេងបានទេព្រីណែនេះកំភ្លើងព្រីហ្វាយបានឃើញផ្សិតមួយហើយឬផ្សិតអូកំភ្លើងត្រប់ឯងអាកំភ្លើងលឿនហើយភ្លើងបាញ់លឿនអោយតែកំភ្លើងត្រប់មានអត់ទេអាណាក៏ខ្លាំងដែរភ្លើងត្រប់នេះមកស៊ីផ្សិតនេះមួយមកអោយមានកម្លាំងតិច
ចាប់ដើមដេញទៅសប្ងៃ Free Fire អីយ៉ាជួយត្រប់ធ្លាក់ទៅនេះដល់2ចុះយោឃើញទៀតអប៉ែណាឃើញទៀតបាញ់ទៅណាមិញយ៉ាជួយមឺសេវ៉ា999ខ្វែងទៀតតាក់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 អឺមកក្រោយវិញអបាយសេវ៉ាអើយសេវ៉ា slow ឯងបងប្អូនអើយឬទៅ free fire graphic ខ្ញុំបើកម្រិតហាយបាននិយាយរឿង slow ហ្នឹងខ្ញុំទៅលាក graphic តិចក្រោយជួយមឺស្កូបអត់ឃើញអប៉ែមួយមិញ AWM យ៉ាអូយយណែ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 មកមកណែណែជប់ជប់ជប់កំពុងត្រាប់កំពុងត្រាប់ខេតូណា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 នោះតូណាមិនទឿនខ្វែងតែថាពីនឹងមួយក៏លឹកមែនតែមិនខ្ញុំមិនឃើញមានណុកណោះមួយទុយបាក់ប៉ែដាក់មកក្រឹបបើកស្មៅលីងទុយម៉ែបាច់អាមិនក៏អត់ងើបមិនក៏អត់ងើបចាអត់មានអត់ងើបហែកអត់ងើបហែកអើយស្លូលោកអើយលោកស្លូអូចេះស្នាងងើបបបរូងើបបាននេះស្លូអើយបាល់យោនេះបាល់នេះគេណុកហើយទើបឃើញណុកមកមួយនេះពីរនេះសបូននៅលេងសូឡូឌូតណុកមួយឯងមិញបាន5ខៀលហើយយើងសំតោផានអានមានសលេងខ្យល់លេងរកាដូចទៅប្រាប់ទៅពីដើមយេដល់ថ្ងៃទឹកដៃរੂលរឿងធ្លាក់អើយមករត់មកលេង Free Fire វិញដោយសារតែរវល់អូរវល់ឡឡខែនេះញ៉ៃត្រង់រវល់មែនណាណាមួយយប៉ែមិនសូវស្រួលខ្លួនផងកាអត់មានពេលលេងទេគេថាអេកាហេរ៉ូកាលេងកាត្រូវហើយអត់ខឹងទេអ្នកដែលថាខ្ញុំកាទៅខ្ញុំកាមែនខ្ញុំអត់ចេះខឹងទេហ្នឹងហើយណែពាក្យរិគុណពាក្យឲ្យខ្ញុំទទួលយកទាំងអស់ដើម្បីរិគុណដើម្បីស្ថាបនាខ្ញុំទទួលយកទាំងអស់ខ្ញុំចង់ប្រាប់ថាខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាអរគុណសម្រាប់ការខមមិនឬអីទាំងអស់គ្នាហ្នឹងខ្ញុំសប្បាយចិត្តមែនទែនខ្ញុំមិននឹកស្មានខ្ញុំអាចមានរោគបាន subscribe បានប៉ុណ្ណឹងបីតែតិចតួចក៏ខ្ញុំសប្បាយចិត្តក្នុងការធ្វើវីដេអូជាកម្លាំងចិត្តជាអីអ្នកឡាច់មិនអីតិចតួចក៏ខ្ញុំនៅតែមានកម្លាំងចិត្តធ្វើដែរហេអើយបបាក់ចិត្តដល់សប្ងៃអាបបាក់ចិត្តក៏បបាក់វីដេអូធ្វើផុសក៏មិនដឹងណាយណាយមានពេលផុសត្រឹមត្រូវចិត្តគិតក្នុងចិត្តតែចង់ផុសណែព្រឹកមួយងាកមួយហើយគិតក្នុងចិត្តណាបើមិនដឹងគេស្មើណាយអើយវល់តែចង់ព្រឹកចង់ផុស Free Fire ល្ងាចចង់ផុស Rule អញ្ចឹងបាទបាទបាក់មែនណាចាំមើលតែតិចទៀតសិនញ៉ៃចុះញ៉ៃឡើងតប៉ែហូហែតប៉ែលោតហ្នឹងហើយបាន6ខៀលហើយយើងគេខ្ញុំបើក Graphic កម្រិតហាយឃើញសមលច្បាស់អត់ហាយហើយនេះអត់មានបើកដូចគេទេនេះវានោះមកដុំនោះឯងមិញហ្នឹងសល់4នេះអើបុននេះអាចគ្នាវា2ជាងមកអូឃើញហើយ AWM សប2គ្រាប់ទៀតអាយេខោហាអានេះចាំស៊ីពេកចាំស៊ីពេកជួយអូបិទក្បាលអស់លីងក្បមួយសល់2នេះ2នេះផៃពី2ធីមអីជិះផៃមកធីមហ្នឹងមើលអូសល់ម្នាក់មួយម្នាក់មួយមកធីមតោះបដិញ្ញាបានដៃយើងហើយប៉ណ្ណេះអេសក់3នាក់តើ3នាក់ទេ2នាក់ត្រូវចោះប៉ែនៅ2នាក់គ្នាមែនមែនបាញ់ជីវិតបាញ់យើងទៅ2នាក់តើមែនមិនតាយើងណែស្មានតាខ្ញុំណែនេះមិញអេហឡូប្រូឈប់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 មួយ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 យកលេខមួយបានវានេះអូអានេះគ្នាវាមែននេះមួយអេអាយ៉ាមកណែខ្នែមកខ្នែមកខ្នែបិទក្បាលមួយទៀតកំភ្លើងត្រប់អើលេខ1ស្មើ
ើណាលោកទេលេខមួយយូរណានេះរូអូចេះ Free Fire លេងយូរទៅជក់ដែរតើអរគុណអ្នកអស់គ្នាតែតាមដានទស្សនាខ្ញុំបាយបាយខ្ញុំទៅក្រោមទៀតអូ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 